ទៅញ៉ាំអីមិនឡើយអូខេអេឥឡូវយើងកំពុងតែធ្វើដំណើរឡើងទៅរថភ្លើងដើម្បីឆ្ពោះទៅសយាមផារ៉ាហ្គោនលើក្នុងរថភ្លើងឲ្យបានជីជីគឺរថភ្លើងកិឈប់ស្ទះចរាចរណ៍រថភ្លើងបានគឺឥឡូវកិឈប់សម្រាប់បន្តិចសិនហ្នឹងហើយហើយឥឡូវក៏បានមកដល់អីសយាមផារ៉ាហ្គោនហើយកំពុងចុះដើរចុះទៅក្នុងផ្សារនេះចូលដល់ផ្សារហើយគឺកំពុងតែឡើងទៅជាន់ទី4នៅ3រកអាហារពេលល្ងាចបានគឺនៅហាងគ្រឿងសមុទ្រជាន់ទី4ឡាំឆារើបានគឺជាឡៃបងខ្ញុំចូលចិត្តថ្ងៃនេះថតបានត្រីតែមួយទេអត់បានថតច្រើនបន្ទាប់ពីញ៉ាំអាហារពេលល្ងាចហើយគឺទៅការ៉េមទៀតហើយបាទគឺ after you និយាយទៅថ្ងៃហ្នឹងគឺញ៉ាំ after you 2ដងថ្ងៃត្រង់ម្ដងហើយនឹងក្រោយហាពេលល្ងាចម្ដងគឺអត់មានសើកំងអីច្រើនទេគឺកំងតែតដែរតដែរនឹងឯងគឺក្រែមថូសនឹងហើយនឹងsticky rice ice cream គេនឹងឯងបាទ mango sticky rice ឥឡូវយើងចាក់ក្រែមចូលចាក់ដំណាប់ស្វាយនឹងឆ្ងាញ់ហើយបាទមកឥឡូវមកញ៉ាំក្រែមនឹងទាំងអស់គ្នាជាមួយខ្ញុំបាទឥឡូវយើងដាក់ក្រែមចូលមួយម៉ាត់ទៅជាតិបាទញ៉ាំហើយមានកម្លាំងដើរសពភីងបន្តទៀតតែញ៉ាំមែនអ្នកដើរសពភីងទៅគឺអើយបងប្អូនអ្នកដើរសពភីងទៅគឺខ្ញុំគ្រាន់តែកំដរគេដើរទេបាទណាបានហើយតែចាំទៀតខ្ញុំបានខ្ញុំបានសบายចិត្តបានអ្នកស្អាតសบายចិត្តអរលីងគ្មានសល់បន្តិចទេបាទហើយក៏ធ្វើដំណើរទៅអូតែលវិញព្រោះមុនក្រោយញ៉ាំអីហ្នឹងគឺដើរសោភីងមហត់ដែរបាទហើយក៏ពុំនៅរថភ្លើងទៅអូតែលវិញឲ្យបាទដើម្បីសម្រាអូខេអរគុណអ្នកទាំងអស់គ្នាដែលបានតាមដានទស្សនាកុំភ្លេចជួយ Like Subscribe Channel ខ្ញុំផងដើម្បីបានវីដេអូថ្មីថ្មីអូខេមកដល់អូតែលវិញហើយចៅឲ្យតែណាអត់គួរសមនឹងហើយអូខេជួបគ្នាថ្ងៃស្អែកបាយបាយ